គ្រប់ជំរាបសួរនិងសួស្តីទៅកាន់ប្រិយមិត្តអ្នកស្ដាប់ទាំងអស់គ្នានៅក្នុង episode ទី1នេះផងដែរនាងខ្ញុំសូមលើកយកសាច់រឿងមួយដែលជាបទពិសោធន៍ផ្ទាល់ខ្លួនដែលនាងខ្ញុំបានជួបដោយផ្ទាល់ទៅលើក្រុមមិត្តភ័ក្តិរបស់ខ្ញុំកាលដែលខ្ញុំរៀននៅថ្នាក់វិទ្យាល័យរឿងនេះផងដែរវាគឺជាការចងចាំមួយដ៏ឈឺចាប់ដែលពួកខ្ញុំមិនអាចបំភ្លេចបានដែលវាបានកើតឡើងទៅលើមិត្តភ័ក្តិរបស់ខ្ញុំម្នាក់ដែលកាលពីពេលដែលពួកខ្ញុំប្រឡងថ្នាក់ទី12ចប់ភ្លាមភ្លាមអ្នកទាំងអស់គ្នាដឹងហើយថានៅពេលដែលយើងប្រឡងថ្នាក់ទី12ចប់ម្នាក់ម្នាក់គឺមានគម្រោងរៀងខ្លួនអ្នកខ្លះក៏មានគម្រោងថានឹងបន្តការសិក្សាថ្នាក់បញ្ញាបត្របន្តនៅទីក្រុងភ្នំពេញហើយអ្នកខ្លះទៀតក៏មានអាជីពឬក៏មុខរបរបន្តពីគ្រួសារឬក៏មានគម្រោងអ្វីផ្សេងផ្សេងគ្នាអ្នកខ្លះក៏រស់នៅក្នុងខេត្តដដែលអញ្ចឹងទៅហើយអញ្ចឹងនៅមុនពេលដែលពួកយើងបែងចែកផ្លូវគ្នាដើម្បីទៅស្វែងរកអនាគតរៀងៗខ្លួនគឺពួកយើងមានការជប់លៀងមួយអបអរសាទរផងនឹងការជប់លៀងលាគ្នាផងបន្ទាប់ពីប្រឡងបញ្ចប់ថ្នាក់ទី12នេះទៅអញ្ចឹងហើយពួកខ្ញុំក៏មានជាការមូមតិគ្នាដើម្បីរៀបចំកម្មវិធីជប់លៀងនឹងឡើងនៅផ្ទះមិត្តភ័ក្តិរបស់ខ្ញុំម្នាក់ឈ្មោះថារិទ្ធត្រង់ចំណុចនេះផងដែរក៏សូមបញ្ជាក់ថាមូលហេតុដែលពួកខ្ញុំជ្រើសរើសយកផ្ទះរបស់រិទ្ធជាកន្លែងដែលជួបជុំជប់លៀងគឺដោយសារតែផ្ទះរិទ្ធគាត់នៅដាច់ស្រយាលពីផ្ទះពួកខ្ញុំហើយនឹងពីសាលារៀនអញ្ចឹងទៅនៅពេលដែលយើងធ្វើដំណើរទៅពេលថ្ងៃអាចនិយាយបានថាវាមិនសូវជាឆ្ងាយប្រហែលទេតែបើយើងគិតជាគីឡូដីវា3ទៅ4គីឡូដីដែរតែបើយើងធ្វើដំណើរពេលថ្ងៃគឺមិនអីទេអ៊ូអមានម៉ូតូមានឡានគេជិះឆ្លងកាត់ដូចសពដងប៉ុន្តែបើសិនជាធ្វើដំណើរពេលយប់អាចនិយាយបានថារៀងស្ងាត់បន្តិចបើថាយប់ជ្រៅម៉ោង8ម៉ោង9ម៉ោង10អីហ្នឹងគឺមិនសូវមានម៉ូតូអីឡានអីជិះឆ្លងកាត់ទេផ្លូវហ្នឹងដោយសារតែផ្ទះរបស់រិទ្ធគាត់នៅដាច់ស្រយាលពីគេអញ្ចឹងហើយទីធ្លាផ្ទះជាមួយនឹងបរិយាកាសជុំវិញផ្ទះរបស់រិទ្ធគឺវាស័ក្តិសមមែនតើអំណោយផលក្នុងការឲ្យពួកខ្ញុំទៅជប់លៀងនៅនឹងរៀបចំកម្មវិធីជប់លៀងនៅនឹងដោយសារនៅក្រោមផ្ទះក៏មានគ្រែមានចង្ក្រានបាយគឺងាយស្រួលមែនតើហើយអាកាសធាតុបរិយាកាសជុំវិញមានដើមឈើអីខ្យល់អាកាសក៏វាល្អបរិសុទ្ធយើងលហើយស្រួលយើងអីយើងទៅជប់លៀងនៅនឹងមានរឹងមានអីគេអញ្ចឹងណាហើយនៅពេលដែលយើងជប់លៀងគឺយើងមានដាក់ភ្លេងដាក់បាសហើយអញ្ចឹងយើងដាក់បាសដាក់អីទៅក៏មិនបារម្ភថាមានជាការដំឡង់ឬក៏សំឡេងរំខានទៅកាន់អ្នកចិត្តខាងអ្នកនៅក្បែរក្បែរហ្នឹងដែរយើងអត់បារម្ភទេដោយសារផ្ទះគាត់នៅរៀងឆ្ងាយពីគេអញ្ចឹងហើយទៅពួកខ្ញុំសម្រេចចិត្តទៅជប់លៀងនៅហ្នឹងពួកខ្ញុំចាប់ផ្ដើមជួបជុំគ្នាប្រហែលជាម៉ោង3រសៀលហើយនៅពេលដែលជួបជុំគ្នានៅផ្ទះរិទ្ធនឹងហើយគឺពួកខ្ញុំបែងចែកគ្នាជាក្រុមជាក្រុមអញ្ចឹងទៅក្រុមមួយក្រុមគឺទៅផ្សារដើម្បីទិញគ្រឿងបន្លែសាច់អីផ្សេងផ្សេងហើយមួយក្រុមទៀតក៏មានជាការទៅទិញគ្រឿងភេសជ្ជៈអញ្ចឹងទៅមានប៊ីយ៉ាមានទឹកក្រូចអីចឹងទៅអញ្ចឹងពួកខ្ញុំតម្រាំតែជុំគ្នាតម្រាំតែបែងចែកគ្នាអីហើយខ្ទង់ប្រហែលជា3កន្លះហើយទៅបានចេញទៅផ្សារបែកផ្លូវគ្នាចេញទៅរៀងខ្លួនអញ្ចឹងតម្រាំតែទិញអីហើយអីហើយយកមកជុំគ្នានៅផ្ទះរិទ្ធវិញប្រហែលជាម៉ោង5ល្ងាចអី4:75ល្ងាចអញ្ចឹងនៅពេលដែលមកដល់អត់តំអងអីយូរទេគឺចាប់ផ្ដើមជួយគ្នាម្នាក់បន្តិចញាប់ដៃញាប់ជើងដើម្បីធ្វើការចំអិននិងរៀបចំនៅខាងក្រោមផ្ទះរបស់រិទ្ធនឹងអញ្ចឹងចាប់តាំងពីពេលហ្នឹងមកគឺពួកយើងចាប់ផ្ដើមកម្មវិធីជប់លៀងហ្នឹងហើយគឺបន្តធ្វើបដាហូបបដាអីចឹងទៅសប្បាយជាមួយនឹងការជប់លៀងលាគ្នានឹងទៅមានចាក់បាត់ចម្រៀងមានអីចឹងទៅរហូតយើងជប់លៀងតាំងពីម៉ោង5ល្ងាចនិង5 6ហ្នឹងយើងចាប់ផ្ដើមរហូតដល់ម៉ោង8 9យប់ដល់ម៉ោង8 9យប់ហ្នឹងគឺពួកខ្ញុំចាប់ផ្ដើមហើយយើងធម្មតាទេយើងជប់លៀងយូរម៉ោងដែរហើយយើងច្រៀងរាំផងយើងនាំគ្នាហូបចុកនឹងមានជាការផឹកស៊ីផងនឹងទៅអាគ្រឿងសាច់របស់យើងហ្នឹងក៏អស់ពួកខ្ញុំអស់គ្រឿងសាច់អស់គ្រឿងក្លែមនៅសល់តែបន្លែទេចឹងក៏នាំគ្នាគិតទេឥឡូវម៉ោង8 9យប់ហើយទិញពីក្បាលប្រលប់ហ្នឹងវាទិញស្ទើរទៀតអញ្ចឹងមិនដឹងថាត្រូវធ្វើម៉េចក៏និយាយថាឥឡូវយើងបានអីក្លែមទៀតព្រោះណាមួយផ្ទះរិទ្ធក៏រៀងដាច់ស្រយាលដែរហើយបើសិនជាផ្សារអ្នកទាំងអស់គ្នាដឹងដឹងអីនៅខេត្តគឺនៅតាមស្រុកភូមិគឺផ្សារគេអត់មានលក់ដល់យប់ទេមិនមែនដូចនៅទីក្រុងភ្នំពេញម៉ោង8ម៉ោង9យប់នៅមានផ្សារបើកនៅមានកន្លែងឲ្យយើងទិញសាច់ទិញទឹកទេនៅខេត្តគឺម៉ោងល្បាក់8 9នេះគឺវាបិទស្ងាត់ឈឹងសឹងតែគ្រប់ផ្ទះអស់ហើយហើយនៅក្នុងចំណោមពួកខ្ញុំទាំងអស់គ្នានឹងមានមិត្តភ័ក្តិប្រុសរបស់ខ្ញុំម្នាក់ឈ្មោះថាវិតវិតដែលគាត់មានម្ដាយជាអាជីវករលក់ដូរនៅផ្សារហើយម្ដាយរបស់វិតគឺគាត់លក់ពាក់ព័ន្ធជាមួយនឹងសាច់មាន់គ្រឿងមាន់ណាដោយសារម្ដាយរបស់វិតគាត់មានកន្លែងចំមាន់ចំអីចឹងទៅហើយគាត់មានជាការចាប់មាន់ចាប់អីនឹងយកទៅលក់នៅផ្សារចឹងទៅហើយចឹងហើយវិតក៏គាត់ស្ម័គ្រចិត្តគាត់ថាម៉ែគាត់មានមាន់ដែរនៅផ្ទះខ្វះអី។ ទោះបីយប់ស្មាននេះក៏នៅតែមានដែរព្រោះអ្នកផ្ទះគាត់ស្មាននេះក៏មិនទាន់សម្មានដែរគឺកំពុងតែរៀបចំត្រៀមអ្វីអីវ៉ាន់សម្រាប់លក់នៅផ្សារថ្ងៃសម្រាប់ថ្ងៃស្អែកចឹងគាត់ថាបើសិនជាគាត់ជិះទៅផ្ទះ100ដើម្បីយកមាន់ប្រហែលជា2ក្បាលមកទៀតយើងមានសាច់ក្លែមបន្តទៀតហើយយកមកលីងលីងអំបិលម្ទេសលីងអីតិចតួចទៅក៏អាចក្លែមផឹកបន្តទៀតបានដែរអានេះសុំនិយាយដោយត្រង់អញ្ចឹងណាដោយសារគាត់អះអាងថាគាត់អាចជិះទៅផ្ទះបានគាត់ទៅយកមាន់បានផ្ទះគាត់ស្មាននេះមិនទាន់បិទមិនទាន់អីទេម្ដាយឪពុកគាត់នៅទេកំពុងតែធ្វើមាន់ធ្វើអីសម្រាប់ទៅលក់នៅផ្សារស្អែកអញ្ចឹងទៅហើយដំបូងដើមឡើយហ្នឹងក្រុមពួកខ្ញុំស្រីស្រីហ្នឹងអត់យល់ស្របជាមួយនឹងមតិរបស់វិទេដោយសារតែពួកខ្ញុំគិតថាទេម៉ោង9ពេលហ្នឹងដូចជា9 5 10នាទីហើយអញ្ចឹងអត់ចង់ឲ្យវាធ្វើតាណាទៅផ្ទះវិញតែម្នាក់ឯងទៅយកមាន់យកអីទាំងយប់ចឹងទេមិនជិះបកទៅបកមកអីទេផ្លូវវារៀងឆ្ងាយគួរសមដែរអញ្ចឹងមិនបាច់ទៅទេខ្ញុំគិតថាវាទៅមិនបាច់ទៅទេពួកខ្ញុំនាំគ្នាខ្វាត់ចឹងណាសុកចិត្តថាយើងនៅមានបន្លែប្លុកអីតិចតួចយើងត្រឡប់ខ្លាញ់ជាលក់ទឹកទៅហ៊ូហ្នឹងឲ្យក្លែមទៅឬក៏មើលចិត្តនឹងមានណាគេបើកតូបគេលក់សណ្ដែកដីលក់អីហ្នឹងទិញមកកញ្ចប់ពីរកញ្ចប់យកមកក្លែមទៅតេះតេះទៅមិនបាច់ចាំនេះទេព្រោះពីក្បាលប្លុកហ្នឹងយើងហូបឆ្អែតរៀងខ្លួនហើយប៉ុន្តែប្រុសប្រុសគេមិនព្រមគេថាគ្រឿងទឹកនៅច្រើនដែរហើយក៏គេមិនទាន់ឆ្អែតដែរធម្មតាទេនៅពេលដែលស្វឹងមកតង់សឿងសឿងហើយរៀងស្វាងតិចគឺពួកគាត់ឃ្លានទៀតហើយអញ្ចឹងពួកគាត់ចង់ថាមានមាន់ទៅយកមកលិញបើម្ទេសលិញអីទៅហូបតាមក្រោយមួយបាយអីចឹងទៅណាហើយដោយសារតែមតិខាងប្រុសប្រុសគេភាកច្រើនជាងអញ្ចឹងក៏ OK ទៅយកក៏ទៅយកទៅចឹងហើយវិតគេថាគេនឹងទៅយកពីរក្បាលយកពីរក្បាលណាមាន់ណាហើយនៅពេលដែលគេចេញទៅហ្នឹងគេសេបគេទាញម៉ូតូទៅតែម្នាក់ឯងហើយពួកខ្ញុំស្រីស្រីហ្នឹងមានមិត្តភក្តិស្រីខ្ញុំម្នាក់សួរថាវិតទៅរួចអត់ជិះម្នាក់ឯងទៅកើតអត់ឲ្យគ្នាយើងណាទៅម្នាក់ទៅជាមួយទៅណាមួយជួយកាន់គ្នាផងហើយបានគ្នាពីរនាក់កុំទៅតែម្នាក់ឯងចឹងម្យ៉ាងគាត់សួរបញ្ជាក់ថាវិតស្វឹងអត់វិតថាអត់ទេស្វឹងឯណាខ្ញុំទៅតែផឹកបានប្រហែលជាមួយកំប៉ុងពីរកំប៉ុងហ្នឹងផឹកកិច្ចផឹកកិច្ចរហូតចឹងណាចឹងទៅគេអះអាងថាគេមិនអីទេតែពួកអានោះវាស្វឹងអស់ហើយចឹងមិនបាច់មានណាគេទៅជាមួយទេវាពួកវារៀងជ្រុលដែរចឹងណាអញ្ចឹងវាអាចទៅម្នាក់ឯងបានអាហ្នឹងសំដីរបស់វិតគេអះអាងថាគេទៅម្នាក់ឯងបានហើយគេថាផ្លូវហ្នឹងគេជិះឡើងសឹកហើយគេជិះឡើងស៊ាំហើយគេអត់មានខ្លាចអីទេហើយពួកខ្ញុំក៏គិតចឹងដែរផ្លូវគ្នាជិះរាល់ថ្ងៃហីព្រោះប្រុសប្រុសហ្នឹងគេជូនដឹកដេញគ្នាមកផ្ទះរាល់ថ្ងៃអញ្ចឹងផ្លូវហ្នឹងគេជិះស៊ាំហើយផ្លូវផ្ទះគេហីស្រាប់តែវិតក៏គេចេញដំណើរទៅគេទាញសោម៉ូតូគេចេញទៅហើយពួកខ្ញុំក៏នៅតែបន្តអ្នកខ្លះក៏ច្រៀងការ៉ាអូខេទៅអ្នកខ្លះក៏អង្គុយនិយាយគ្នាអីរាំអីចាក់ភ្លេងអីចឹងទៅហើយឈានចូលដល់ម៉ោងប្រហែលជា9:40នាទីមានមិត្តភក្តិស្រីខ្ញុំម្នាក់ទឿនគ្នាទឿនថា call សួរវិតមួយម៉ាត់មើលមកយាយវាដល់ណែហើយដល់ផ្ទះនៅហើយមានមាន់អត់ទៅដល់ផ្ទះហ្នឹងណាស្រាប់តែមិត្តភក្តិរបស់ខ្ញុំប្រុសប្រុសហ្នឹងក៏ទេទេទៅអត់លើកម្ដងពីរដងអត់លើកក៏នាំគ្នាប្រុសប្រុសហ្នឹងគេនិយាយថាអើយមិនអីទេសង្ស័យបែបវាទៅហ្នឹងវាជាប់ដៃអាឡ័យធ្វើមាន់ហើយព្រោះមាន់មិនច្បាស់ថាទៅដល់មានស្រាប់ទេបែបទៅដល់ហ្នឹងមិនទាន់ធ្វើផងចឹងបែរជាវានៅជាប់ដៃធ្វើមាន់អត់លើកទូរស័ព្ទឯដឹងខ្ញុំមើលមកស្ទុះទៀតមើលវាមកហើយក៏សបាយបន្តទៀតទៅហើយម្នាក់ម្នាក់គិតតែរឿងសបាយភ្លេចខ្លួននឹងរឿងវិតគាត់ចេញទៅម្នាក់ឯងដើម្បីទៅយកមាន់ហ្នឹងស្រាប់តែលាលាលាលេងម៉ោង10ជាង10ប្រហែល10 20នាទីហើយស្រាប់តែ10 20នាទីបាត់អត់ឃើញបាត់អត់ឃើញស្រាប់តែអ្នកទាំងអស់គ្នាហ្នឹងក៏ចាប់ផ្ដើមហេយូរទៅយូរទៅទូរស័ព្ទក៏ទេមលើកអីមលើកចឹងណាពួកខ្ញុំស្រីស្រីក៏ថាឥឡូវណាគេអត់សូវស្វឹងណាគេអត់សូវស្វឹងសុំប្រុសប្រុសពីរនាក់មកជិះទៅមើលវិតមើលជិះទៅតាមវិតមើលព្រោះអត់មានអ្នកណាស្គាល់លេខម៉ាក់របស់វិតទេអត់មានអ្នកណាស្គាល់លេខម្ដាយគាត់ទេក៏សម្រេចចិត្តតែចង់ឲ្យជិះទៅផ្ទះតែម្ដងជិះទៅផ្ទះហ្មងមិនម៉ាបានមកវិញឲ្យមក3នាក់ចឹងទៅអញ្ចឹងក៏មាន2នាក់មិត្តភក្តិរបស់ខ្ញុំហ្នឹងណាតែគាត់ស្ម័គ្រចិត្តប្រុសប្រុសហ្នឹងក៏ស្ម័គ្រចិត្តថាគាត់អាចទៅបានគាត់អត់សូវស្វឹងអត់មានអីសូវស្វឹងខ្លាំងទេផ្ដាំផ្ញើគ្នាប្រយ័ត្នប្រយែងជិះតាមផ្លូវឲ្យជិះទៅតាមរអញ្ចឹងណាហើយមិត្តភក្តិប្រុសប្រុសរបស់ខ្ញុំ2នាក់ដែលចេញទៅហ្នឹងគាត់ទៅបានប្រហែលជាធ្វើ7ទីអីស្រាប់តែទូរស័ព្ទលេខរបស់ពួកគាត់ក្នុងចំណោម2នាក់ហ្នឹងមានលេខម្នាក់ទេមកពួកខ្ញុំដែលកំពុងតែនៅផ្ទះរិទ្ធនេះកំពុងតែនៅជុំគ្នាចាក់បាសតហឹងអើងកងនេះមិត្តភក្តិប្រុសរបស់ខ្ញុំម្នាក់ហ្នឹងលើកទូរស័ព្ទគ្រាន់តែគាត់លើកទូរស័ព្ទគាត់ស្ដាប់មកសន្ទុះពឹបគាត់ស្រែកឲ្យគ្នារបស់ពួកខ្ញុំហ្នឹងបិទភ្លេងបាសសិនហើយគាត់ស្រែកប្រាប់បន្តមកទៀតថានាំគ្នាបិទភ្លេងបាសហើយនាំគ្នាទាញម៉ូតូចេញទៅជួយមើលគ្នាទៅជួយមើលអាវិតអាពីរនាក់នោះប្រាប់ថាអាវិតគ្រោះថ្នាក់ចរាចរណ៍តាមផ្លូវហីហើយពួកខ្ញុំទាំងប្រុសទាំងស្រីមានព្រះអង្គចាំយូរអីគ្រាន់តែលឺភ្លាមគឺនាំគ្នាព្រុសព្រុសចេញទៅទាំងអស់គ្នាហ្មងនាំគ្នាជិះតាមផ្លូវទៅភ័យផងម្នាក់ម្នាក់ហើយក្នុងចំណោមនឹងមិត្តភក្តិស្រីៗរបស់ខ្ញុំខ្លះទៀត គាត់រៀងទន់ខ្សោយហ៎អ្នកខ្លះយំអ្នកខ្លះអីក៏មានដែរតាមផ្លូវហើយខ្ញុំអីហ្នឹងជិះទៅហ្នឹងគឺបន់ស្រន់អើយតែសូមឲ្យមិត្តភក្តិកុំឲ្យមានកើតរឿងអីព្រោះវាមិននឹកស្មានថាវាមិនគួរណាថ្ងៃដែលពួកខ្ញុំសប្បាយជប់លៀងសប្បាយអបអរសាទរជប់លៀងលាគ្នាដែលត្រូវនេះដែលត្រូវចង់និយាយថាបែងចែកគ្នាទៅរកអនាគតរៀងខ្លួននេះវាបែរទៅជាថ្ងៃដែលកើតទុកអញ្ចឹងពួកខ្ញុំអត់ចង់ឲ្យអញ្ចឹងទេប៉ុន្តែវាអត់នឹកស្មានសោះគ្រាន់តែលឺភ្លាមញ័រដៃញ័រជើងអស់ហើយមួយមួយគឺចេញទៅមើលគាត់ជិះចេញទៅតាមគាត់ហ្មងហើយនៅពេលដែលពួកខ្ញុំទៅដល់អ្នកទាំងអស់គ្នាអើយម៉ោងណាតម្រាំតែពួកខ្ញុំទៅហ្នឹងឯងពេលដែលទៅដល់ទីតាំងកន្លែង David គាត់គ្រោះថ្នាក់ចរាចរណ៍ដេកស្ដងស្ដឹងហ្នឹងណាវាម៉ោងចូល10កន្លះហើយហើយម៉ោងចូល10កន្លះពួកខ្ញុំទៅដល់គឺពីរអ្នកដែលគាត់ជិះមកតាមវិទ្យដំបងហ្នឹងគឺគាត់បន្តជិះទៅផ្ទះគាត់បន្តជិះទៅផ្ទះដើម្បីប្រាប់ម៉ាក់ប្រាប់ប៉ាវិទ្យប្រាប់ម៉ាក់ប្រាប់ប៉ាវិទ្យផ្ដល់ដំណឹងហ្នឹងទៅជូនពួកគាត់ហើយពួកខ្ញុំនេះនៅមើលអ្នកខ្លះយំសោកអ្នកខ្លះអីផងដែរឃើញទៅដល់ឃើញវិទ្យស្ដោកស្ដឹងនៅលើផ្លូវហើយអត់មានស្អីទេស្ងាត់ជ្រាបហ្មងស្ងាត់ជ្រាបគឺមានតែវិទ្យហើយម៉ូតូរបស់វិទ្យដួលហ្នឹងនឹងផ្លូវហ្នឹងកែមផ្លូវហ្នឹងអាចនិយាយបានថាផ្លូវវាផ្លូវលំផ្លូវខេត្តដឹងឯងវារៀងទូចដែរវារៀងទូចដែរចឹងគាត់ដួលនៅកែមចើមផ្លូវហ្នឹងរូបភាពដែលពួកខ្ញុំឃើញពេលហ្នឹងគឺពិបាកទទួលយកអាណោចអធមអាណិតមិត្តភ័ក្តិខ្លាំងដោយសារតែទៅដល់គឺឃើញមានតែគាត់ម្នាក់ឯងឲ្យគាត់ហើយនៅដេកស្ដោកស្ដឹងមិនដឹងថាអ្នកណាបុកអ្នកណាប៉ះពៀអ្នកណាគៀគាត់យើងវាមិនដឹងអត់ដឹងសាច់រឿងសោះគឺទៅដល់ឃើញតែគាត់ម្នាក់ឯងនៅដេកស្លាប់នៅនឹងគ្នាខ្ញុំនឹងអ្នកខ្លះទៅហូរស្រែកយំមិនដាច់អាឡ័យមិនអស់ចិត្តមនុស្សទំតែជួបជុំគ្នាពីក្បាលប្រលប់ផឹកស៊ីជាមួយគ្នាអត់គួរណាភ្លាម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 មនុស្សដែលនៅស្រស់ស្រស់នឹងភ្នែកអត់គួរណាបាត់បង់គ្នាទៅមិនពេចភ្នែកចឹងទេហើយបន្ទាប់ពីផ្ដល់ដំណឹងទៅកាន់ម៉ាក់ប៉ាគាត់អីហើយម្ដាយឪពុកគាត់មកដល់កន្លែងកើតហេតុនឹងហើយអីហើយមានប៉ូលីសមានអីគេមកវាស់វែងគូសគេធ្វើអានឹងគេហៅថាកសលវិច័យគេគូសវាសមើលធ្វើកសលវិច័យហើយម៉ាក់ប៉ាគាត់ក៏ធម្មតាយកកូនយកសັບកូនទៅផ្ទះធ្វើបុណ្យធ្វើអីចឹងទៅតាមប្រពៃណីចឹងទៅហើយអាកម្មវិធីជប់លៀងរបស់ពួកខ្ញុំហ្នឹងក៏វាคล้ายទៅជាកម្មវិធីដែលយើងអាចនិយាយបានថាវាហួសចិត្តណាវាទៅជាផ្អាកចាប់ត្រឹមប៉ុណ្្នឹងទៅចាប់ប៉ុណ្្នឹងហើយក៏យើងចាប់ផ្ដើមប្រមូលគ្នាមកផ្ទះប៉ុនវិញទៅមកជួយកដោសັບកដោអីវិញទៅលុះដល់ស្អែកឡើងខាងជំនាញប៉ូលីសកសលវិច័យហ្នឹងដែលគេស៊ើបអង្កេតផងអីផងទៅជាចម្លើយដែលបានពីខាងពួកគាត់ត្រឡប់មកវិញគឺថាមិត្តភ័ក្តិរបស់ខ្ញុំវិតហ្នឹងគឺគាត់មិនមែនគ្រោះថ្នាក់ចរាចរណ៍ហ្នឹងគឺគាត់មិនមែនល្អិលដួលស្វឹងអីកិននំថ្មអីដួលស្លាប់ម្នាក់ឯងអត់ទេគឺគាត់ត្រូវបានឡានគៀជាប្រភេទឡានសាំយ៉ុងជាឡានដែលរត់ពេលយប់អាចនិយាយបានថាធម្មតានៅខេត្តគឺមានតែសេរីឡានរត់យប់រត់អីហ្នឹងទេអញ្ចឹងប្រភេទឡានហ្នឹងគឺគៀម៉ូតូមិត្តភ័ក្តិរបស់ពួកខ្ញុំគាត់គៀហើយដួលមនុស្សបោកក្បាលស្លាប់គឺអត់មានការទទួលខុសត្រូវទេក៏ជិះកិច្ចទៅបាត់ចឹងទៅអានេះចម្លើយពីខាងប៉ូលីសកសលវិច័យគេបានឲ្យត្រឡប់មកគ្រួសារសពហើយនៅយប់ថ្ងៃបុណ្យសពនឹងផងដែរពួកខ្ញុំស្រីៗគឺក្រុមពួកខ្ញុំនៅជួយកដោបុណ្យនឹងតម្រាំតាយកសពមកដល់លាងសម្អាតអីខ្លួនប្រាណអានឹងគេហៅថាចំអះទឹកណាចំអះទឹកសពអីហើយអស់ពួកខ្ញុំធ្វើការអុជធូបអុជអីហើយយប់ជ្រៅដែរហើយអញ្ចឹងក្រុមស្រីស្រីក៏ត្រឡប់ទៅផ្ទះគេនៅផ្ទះរៀងរៀងខ្លួនប៉ុន្តែមិត្តភ័ក្តិស្និទ្ធស្និទ្ធរបស់វិតមួយក្រុមគឺទាំងរិទ្ធទាំងអីហ្នឹងគឺនៅកដោសពនៅដេកកដោនៅរោងសពនៅរោងបុណ្យនឹងតែម្ដងអត់ត្រឡប់ទៅផ្ទះវិញទេហើយនៅយប់ផងយប់នឹងផងដែរគឺអត់មានលឺម្ដាយឪពុកវិតគាត់និយាយអីទេប៉ុន្តែមិត្តភ័ក្តិប្រុសរបស់ខ្ញុំម្នាក់ក្នុងចំណោមពួកគាត់5នាក់ដែលនៅកដោនៅរោងបុណ្យសពហ្នឹងណាគាត់ថានៅយប់ម៉ោងប្រហែលជាម៉ោង2កន្លះភ្លឺទៀបភ្លឺគាត់ងើបបាត់ជើងតូចដោយបន្ទប់ទឹកនៅផ្ទះវិតគឺនៅខាងក្រោយផ្ទះនៅខាងក្រៅហើយនៅខាងក្រោយផ្ទះចឹងមានន័យថាត្រូវដើរពីមុខផ្ទះហ្នឹងទៅខាងក្រោយផ្ទះប្រហែលជាចម្ងាយ5ម៉ែត្របានដល់បន្ទប់ទឹកហើយអញ្ចឹងគាត់ដើរទៅថាចូលបន្ទប់ទឹកគាត់ងើបទៅតាមម្នាក់ឯងទេអត់មានដាស់អត់មានហៅអ្នកណាទៅជាមួយទេនៅពេលដែលគាត់កំពុងតែបាត់ជើងហ្នឹងស្រាប់តែឮសលេងគោះដែលថាបន្ទប់ទឹកផ្ទះវិតគឺសង្កសីធ្វើពីសង្កសីទ្វារហ្នឹងក៏សង្កសីដំបូលក៏សង្កសីដែរអញ្ចឹងស្រាប់តែឮសលេងគោះទ្វារ3ដងឮសលេងគោះទ្វារ3ដងហើយមិត្តភ័ក្តិប្រុសរបស់ខ្ញុំហ្នឹងក៏គាត់ស្រែកសួរពីខាងក្នុងមកថាពីណាចាំបន្តិចហើយលើហើយគាត់ស្រែកចឹងប៉ុន្តែអត់មានអ្នកណាគេឆ្លើយតបអីតវ៉ាអីមកជាមួយគាត់ទេ។ ហើយគាត់ក៏សងំបន្តទៀតទៅស្រាប់បានប្រហែលជាមួយផ្លែតឮសលេងគោះ3ដងទៀតហីស្រាប់តាគាត់ក៏ថាចាំបន្តិចថាហើយលើហើយចាំបន្តិចអត់ឮអ្នកណាឆ្លើយជាមួយគាត់ទៀតគាត់ក៏អត់មានបាននឹកទៅដល់រឿងស្អីដែរព្រោះគាត់កំពុងពេញភារកិច្ចរបស់គាត់ចឹងគាត់គិតថាប្រហែលអ្នកខាងក្រៅហ្នឹងគេរត់នេះគេបញ្ញាប់ចង់ចូលដែរគាត់ក៏បញ្ញាប់ប្រហើយភារកិច្ចគាត់ឲ្យឆាប់បានហើយចឹងណាគាត់ក៏ប្រហើយភារកិច្ចគាត់ហើយអីហើយអស់គាត់រៀបបើកទ្វារមកគាត់ស្រែកនិយាយថាហើយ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 នេះចូលគាត់បើកទ្វារបដាគាត់និយាយយ៉ាងបដាថាហើយហើយហើយចូលបើកទ្វារខ្វាក់មកអត់មានមនុស្សសោះអត់មានអ្នកណាសោះល្ងឹតតែឈឹងស្ងាត់តែជ្រាបហើយគាត់មានតែ flash ទូរស័ព្ទមួយដែលគាត់កាន់ដើរមកតាមនេះនឹងតាមពិតបន្ទប់ទឹកគេមានភ្លើងតែគាត់មិនបើកភ្លើងទេគាត់ប្រចាំង flash គាត់ប្រចាំង flash នេះមើលជុំវិញហ្នឹងទៅអត់មានមនុស្សសោះស្ងាត់ហ្មងអាពេលហ្នឹងគាត់ថាគាត់រៀងព្រឺសបល់ដែរហើយខ្យល់ដឹងស្រាប់ហើយខ្យល់គឺបក់មកលហើយទៅសៀកទៅសៀកហ្មងណាធ្វើឲ្យគាត់ព្រឺសបល់ខ្ញាក់ហ្មងអញ្ចឹងក៏គាត់បញ្ញាប់បញ្ញាប់ចេញពីអាកន្លែងបន្ទប់ទឹកហ្នឹងទៅកន្លែងដេកវិញទៅកន្លែងដេកវិញរត់ចូលទៅដល់កន្លែងដេករត់ចូលក្នុងភួយកលុំហើយគាត់គិតក្នុងចិត្តថាអ្វីទៅអ្វីកុំមកលងអញកុំមកប្រឡាចអញអីចឹងណាព្រោះពីដំបូងដើមឡើយគឺគាត់អត់គិតមែនតែដល់ពេលដែលគាត់ជួបជាមួយហេតុការណ៍ហ្នឹងគឺធម្មតាគូក្បាលគាត់គឺ automatic ហើយ automatic ហើយតែគ្មានអ្នកណាទេមានតែមិត្តភ័ក្តិគាត់នឹងឯងមានតែអាមួយនឹងឯងអញ្ចឹងក៏គាត់ក្លុំក្នុងភួយនឹងលើកដៃសាពះផងអីផងថាកុំលងកុំធ្វើបាបគ្នាឯងទេមកកដោស័ព្ទមកអីចឹងណាឲ្យឯងទៅឲ្យបានសុខឯងទៅឲ្យបានសុខទៅឯងកុំមកធ្វើបាបគ្នាឯងកុំលងប្រឡាចអីចឹងគាត់សងំក្លុំក្នុងភួយនឹងក៏សងំដេកលក់រហូតទៅភ្លឺទៅហើយនៅពេលដែលស្អែកឡើងរៀបចំបបរបាយទឹកអីចឹងទៅកម្មវិធីសពគេឈានចូលដល់កម្មវិធីលើកសពចូលក្តាមឈូសលើកអីរួចរាល់អីហើយរួចស្រេចអស់ពួកខ្ញុំនឹងទាំងស្រីស្រីហ្នឹងក៏ទៅជុំគ្នានៅរោងបុណ្យហ្នឹងក៏មិត្តភ័ក្តិប្រុសខ្ញុំដែលជួបហេតុការណ៍ពីយប់ហ្នឹងនិយាយរឿងហ្នឹងប្រាប់ពួកខ្ញុំជុំគ្នានៅពេលកំពុងទៅហូបបបរបុណ្យហ្នឹងនិយាយប្រាប់ជុំគ្នាចឹងទៅស្រាប់តែមិត្តភ័ក្តិប្រុសខ្ញុំម្នាក់ទៀតក្នុងចំណោម5នាក់ហ្នឹងក៏គាត់និយាយថាឯងជួបដែរអញជួបដែរតាយប់មិញគាត់ថាលបាក់ប្រហែលជាក្នុងម៉ោងហ្នឹងដូចគ្នាតែគាត់អត់ដឹងថាហេតុអីបានពេលគាត់ដឹងខ្លួនហ្នឹងមិត្តភ័ក្តិប្រុសខ្ញុំដែលទៅម្នាក់ដែលទៅបន្ទប់ទឹកហ្នឹងទៅតាំងពេលណាគាត់ដឹងឯងព្រោះគាត់ដេកលងលក់គាត់ដេកលក់ហើយអញ្ចឹងគាត់អត់ដឹងថាវាទៅតាំងពីពេលណាទេប៉ុន្តែគាត់ដឹងត្រឹមថានៅពេលដែលម៉ោងលបាក់ប្រហែលជា3ភ្លឺហ្នឹង2 2កន្លះ3ភ្លឺហ្នឹងចន្លោះពេលហ្នឹងគាត់ដឹងខ្លួននៅពេលដែលគាត់ដឹងខ្លួនណាគាត់ថាគាត់ធម្មតាទេពេលដេកក្រសពគឺដេកអត់សូវស្កប់ទេហើយគាត់ដេកភ្ញាក់ដេកភ្ញាក់គាត់ងើបមកគឺគាត់តាមដានមើលទៀនទៀននៅលើមឈូសពី2ទៀននៅចុងមួយនៅដើមមួយហើយនៅទៀននៅក្រោមមឈូសហ្នឹងដែលគេដាក់ហ្នឹងគឺគេហាមមិនឲ្យលុតអញ្ចឹងគាត់នៅអារម្មណ៍គាត់នៅជួយមើលគឺងើបមកគឺស្រឡឹងទៅមើលមឈូសហើយងើបមកគឺស្រឡឹងទៅមើលមឈូសហើយដើម្បីមើលបច្ចៈថាទៀនហ្នឹងអត់ឲ្យលុតអញ្ចឹងណាគាត់នៅជួយមើលអញ្ចឹងទៅនៅពេលដែលគាត់ដឹងខ្លួនហ្នឹងគាត់ថាគាត់ស្រឡឹងទៅមើលមឈូសដូចសពដងតែនៅពេលគាត់ស្រឡឹងស្រាប់តាធម្មតានៅមុខមឈូសគេមានគេហៅថាល្អីគេហៅហ្នឹងគេហៅល្អីស្អីទេខ្ញុំភ្លេចបាត់ហើយតែមានល្អីហ្នឹងមានដូចជាតុងព្រលឹងមានអីចឹងណាគាត់ថាស្រាប់តែមើលទៅតាមក្រោមជើងមឈូសហ្នឹងឃើញជើងមនុស្សម្នាក់ឈរនៅលើក្បាលមឈូសហ្នឹងជើងឈរតែមើលទៅខាងលើអត់មានឃើញមនុស្សឬក៏ឃើញស្អីទេប៉ុន្តែមើលខាងក្រោមគឺមើលពីក្រោមមឈូសហ្នឹងទៅគឺឃើញជើងឈរនៅនឹងមួយគូតែឃើញតែជើងទេហើយនៅពេលដែលគាត់ឃើញដំបូងដើមឡើយគាត់អត់ចាប់អារម្មណ៍ទេគាត់ស្មានតែថាលោកអាចារ្យលោកអីគាត់លោកងើបដែរអញ្ចឹងលោកងើបមើលភ្លើងមើលទៀនមើលអីចឹងដែរអញ្ចឹងណាស្រាប់តែគាត់មើលលើឡើងលើមឈូសអត់មានឃើញមនុស្សឈរទេអញ្ចឹងគាត់ដឹងហើយថាលេងទេណាដឹងថាលេងហើយអញ្ចឹងក៏គាត់លើកដៃសាពះតែចង់ទៅអុជធូបនៅមុខមឈូសហ្នឹងក៏មិនហ៊ានទៅអុជដែរគាត់ថាគាត់លើកដៃសាពះឲ្យសងំអញ្ចឹងបានន័យថាមិត្តភ័ក្តិរបស់ខ្ញុំប្រុសប្រុស5នាក់ដែលនៅកដោសពពេលយប់ហ្នឹងគឺជួបឡើង2នាក់ជួបឡើង2នាក់ដែរវិតគាត់លេងហ្មងណាគាត់អត់មានលេងអ្នកណាគឺគាត់មករកគ្នាឯងហ្មងហើយដល់ពេលពួកខ្ញុំមាន2នាក់ដែលគាត់ជួបអញ្ចឹងទៅក៏នឹកឃើញថាគួរតែនិយាយប្រាប់ម៉ាក់វិតទៅដើម្បីអីកែងលោថាវិតគាត់ទៅអត់ស្ងប់អញ្ចឹងនិយាយប្រាប់ម៉ាក់គាត់ទៅពួកយើងផងម៉ាក់គាត់ផងអុជធូបទៅឲ្យគាត់ទៅដោយស្ងប់សុខឲ្យគាត់ទៅកាន់សុគតិភពអញ្ចឹងណាព្រោះគិតថាខ្លាចអារម្មណ៍វិតគាត់នៅវិលវល់ហើយដឹងស្រាប់ហើយពួកខ្ញុំចិត្តជាមិត្តភក្តិគឺមិនចង់ឲ្យគាត់នៅវិលវល់អីទេឲ្យគាត់ទៅកាន់សុគតិភពអញ្ចឹងទៅអញ្ចឹងក៏និយាយតាណាដើមតងរឿងរ៉ាវទាំងអស់ហ្នឹងប្រាប់ទៅកាន់ម៉ាក់វិតហើយអីដែលពួកខ្ញុំទទួលបានត្រឡប់ពីម៉ាក់ប៉ាវិតនៅពេលដែលគាត់និយាយមកប្រាប់ពួកខ្ញុំវិញហ្នឹងបានពួកខ្ញុំគឺនឹកស្មានមិនដល់មែនតែន។ ដោយម៉ាក់វិតគាត់បាននិយាយប្រាប់ថាក្មួយក្មួយទឹមតែជួបឥឡូវហ្នឹងទេអីមិញមួយពូណាជួបតាំងពីពេលវិតកើតហេតុពួកខ្ញុំថាតាំងពីពេលវិតកើតហេតុមិនទៅមិញគាត់ក៏និយាយប្រាប់ថាកាលពីយប់មិញមុនពេលកើតហេតុហ្នឹងកំឡុងពេលក្មួយក្មួយឯងកំពុងតែផឹកស៊ីហ្នឹងមិញនៅផ្ទះកំពុងតែនៅចក្រានបាយក្រោយនេះធ្វើម្ហូបហើយឪវានៅក្នុងបន្ទប់ហើយប្អូនរបស់វិតហ្នឹងក៏នៅក្នុងបន្ទប់មួយប៉ាវាដែរកំពុងតែរៀនធ្វើកិច្ចការផ្ទះចឹងវិតមានប្អូនអាយុប្រហែលជា8ឆ្នាំណាគាត់រៀនហ្នឹងគាត់កំពុងនៅធ្វើកិច្ចការផ្ទះនៅក្នុងបន្ទប់មួយប៉ាហ្នឹងទៅហើយគាត់កំពុងតែធ្វើម្ហូបនៅចក្រានបាយស្រាប់តែគាត់ធ្វើម្ហូបធ្វើម្ហូបឮសលេងវិតស្រែកហៅឮសលេងវិតហៅថាចេះម៉ាក់អើយម៉ាក់អើយម៉ាក់មកយកខ្ញុំតិចមកម៉ាក់ចុះមកយកខ្ញុំតិចមកខ្ញុំឡើងទេអត់កើតទេហើយគាត់នោះឮសលេងកូនស្រែកភ្លាមភ្លាមគាត់ក៏តបត្រឡប់ទៅវិញភ្លាមភ្លាមថាចាំបន្តិចចាំបន្តិចដៃកំពុងប្រឡាក់កំពុងធ្វើមន់ស្រាប់តែគាត់ស្រែកមកសន្ទុះហើយគាត់ចាប់ផ្លឹកគាត់ចាប់ផ្លឹកខួរក្បាលគាត់ក៏គិតត្រឡប់មកវិញថាហើយមិនឲ្យចុះទៅយកអាម៉េចរាល់ដងឡើងផ្ទះវាឡើងខ្លួនឯងបានហើយចាំបាច់ចុះទៅយកអីណែណៃវាធ្វើដូចកូនក្មេងចុះទៅពោមិនទៀតគាត់ក៏គិតអញ្ចឹងម្នាក់ឯងខួរក្បាលគាត់ចាប់ reflect គិតម្នាក់ឯងហើយស្រាប់តែគាត់ឆ្ងល់គាត់ឆ្ងល់ក៏គាត់ប្រហើយការងាររបស់គាត់គាត់លាងដៃលាងអីក៏ដើរចេញទៅក្រៅមើលគាត់ដើរចេញទៅក្រៅមើលក៏ស្រាប់តែទៅអត់មានឃើញមនុស្សសោះអត់មានឃើញមនុស្សសោះគាត់ក៏ដើរចូលទៅក្នុងបន្ទប់សួរប្តីគាត់ថាប៉ែប៉ែបែងលឺសលេអាវិតស្រែកហៅអត់ហើយប្តីគាត់នៅក្នុងបន្ទប់ជាមួយនឹងប្អូនគាត់ហ្នឹងលឺថាលឺហើយសួរថាលឺថាម៉េចលឺដូចអីដែលគាត់លឺចឹងដូចគ្នាទាំងប្តីគាត់ទាំងកូនគាត់អាកូនពៅហ្នឹងគឺលឺអញ្ចឹងដូចគ្នាលឺថាវិតស្រែកហៅឲ្យជួយចុះទៅយកតិចវាឡើងផ្ទះអត់រួចទេគាត់ទាំងពីរអ្នកប្តីប្រពន្ធហ្នឹងក៏ឆ្ងល់តែមិនដឹងធ្វើម៉េចនឹងទៅធ្វើកើតការឆ្ងល់ព្រោះលឺលឺទាំង3នាក់តែហេតុអីពេលចេញទៅមើលអត់មានមនុស្សសោះហើយប៉ាប្តីរបស់គាត់នោះគិតថាលឺសលេងប្រពន្ធគាត់ស្រែកតបតជាមួយកូនណាអញ្ចឹងគាត់អត់មានចេញមកមើលអីទេជារឿងធម្មតាទេលឺលឺប្រពន្ធស្រែកតបតហើយអញ្ចឹងគាត់នៅបន្តនៅក្នុងបន្ទប់ទៀតទៅតែគាត់ក៏បានលឺសលេងវិតដែរហើយរឿងក៏វាកន្លងហួសមករហូតដល់ពេលដែលមិត្តភ័ក្តិរបស់ខ្ញុំប្រុសប្រុសពីរនាក់នឹងជិះទៅប្រាប់គាត់នោះពេលដែលជិះទៅដល់ផ្ទះហើយស្រែកហៅគាត់ប្រាប់គាត់ពីព័ត៌មានណាវិតគ្រោះថ្នាក់ចរាចរណ៍ស្លាប់បាត់បង់ជីវិតនៅតាមផ្លូវហ្នឹងណាទើបគាត់ស្លុតអារម្មណ៍មែនតែនហើយគាត់អត់នឹកឃើញទេដល់រឿងដែលគាត់លឺសលេងកូនគាត់ស្រែកហៅនេះលឺសលេងវិតស្រែកហៅពីក្រោមផ្ទះនេះគាត់អត់នឹកឃើញទេគាត់នៅស្លុតអារម្មណ៍ជាមួយនឹងរឿងដែលកូនគាត់គ្រោះថ្នាក់ចរាចរណ៍ស្លាប់គាត់បាត់បង់កូននេះក៏រៀបចំទៅយកសពអីមកធ្វើតាមបែបសាសនាបែបតាមអីចឹងទៅហើយនៅពេលដែលរៀបចំធ្វើហើយមានអាចារ្យមានអីមកហើយទៅរួចរាល់រៀបចំរួចរាល់អស់ទៅពីយប់ហ្នឹងណាគាត់ជំរាបសួរលោកអាចារ្យទៅតាមតាណាសាច់រឿងដែលគាត់នឹកឃើញរឿងកូនគាត់ស្រែកហៅហ្នឹងហើយលោកអាចារ្យក៏ប្រាប់ត្រឡប់មកវិញថាអាហ្នឹងបញ្ជាក់ប្រាប់ថាជាវិញ្ញាណវិញ្ញាណធំរបស់វិតណានៅពេលដែលវិតគាត់គ្រោះថ្នាក់ចរាចរណ៍ភ្លាមហ្នឹងវិញ្ញាណធំរបស់គាត់គឺគាត់គ្មានសម្ដៅទៅណាក្រៅពីមកផ្ទះក្រៅពីមកផ្ទះអញ្ចឹងហើយនៅពេលដែលម៉ាក់របស់វិតនិយាយរឿងហ្នឹងប្រាប់ពួកខ្ញុំណាទៅពួកខ្ញុំ realize ត្រឡប់មកវិញថាតាមពិតវិតមុនដែលគាត់ស្លាប់គឺមានន័យថាមុនពេលដែលគាត់ស្លាប់បំណងរបស់គាត់ចង់ទៅណាមុនពេលដែលគាត់ស្លាប់បំណងរបស់គាត់គឺចង់ចេញពីផ្ទះរិទ្ធចេញពីកន្លែងជប់លៀងត្រឡប់មកផ្ទះដើម្បីយកមន់ត្រឡប់ទៅកន្លែងជប់លៀងវិញអញ្ចឹងបំណងរបស់គាត់គឺមកផ្ទះអញ្ចឹងនៅពេលដែលគាត់ស្លាប់គេបុកគេគៀគាត់ដួលបោកក្បាលស្លាប់ភ្លាមព្រលឹងធំរបស់គាត់គឺគ្មានទៅណាទេគឺទៅផ្ទះគឺទៅផ្ទះកម្រងឡើងទៅផ្ទះទៅយកមន់ត្រឡប់មកកន្លែងជប់លៀងវិញតែគឺពេលនោះគឺគាត់ជាវិញ្ញាណជាព្រលឹងរបស់គាត់ទេដែលទៅនឹងទៅស្រែកហៅឪពុកស្រែកហៅម្ដាយនឹងចង់ឡើងផ្ទះឡើងតែឡើងអត់រួចឡើងអត់បានស្រែកហៅម៉ែឲ្យជួយមកចុះចុះមកជួយយកតែម៉ែនោះក៏មិនដឹងមិនចាប់អារម្មណ៍មិនចាប់ផ្លឹកឆ្ងល់បានត្រឹមឆ្ងល់តទៅពេលហើយចុងក្រោយមកលឺគេប្រាប់ថាកូនត្រូវគ្រោះថ្នាក់ចរាចរណ៍អញ្ចឹងទើបពួកខ្ញុំស្ដាប់រឿងត្រឡប់ទៅវិញសងខាងហើយទើបដឹងថាអូបំណងវិតគឺគាត់ចង់ទៅផ្ទះនៅពេលដែលគាត់ជួបគ្រោះថ្នាក់ចរាចរណ៍គឺវិញ្ញាណគាត់គាត់ដួងព្រលឹងរបស់គាត់នឹងគឺទៅផ្ទះតែម្ដងសំដៅទៅផ្ទះហ្មងហើយរឿងដែលពួកខ្ញុំចុងក្រោយមកនិយាយជុំគ្នាមកស្ដាប់ជុំគ្នាជាមួយម្ដាយជាមួយអីរបស់វិតហ្នឹងឯងវិញហើយហ្នឹងណាទៅពួកខ្ញុំមានអារម្មណ៍ថាអាណិតវិតខ្លាំងជាការចងចាំមួយជាមិត្តភ័ក្តិម្នាក់ដែលពួកខ្ញុំចងចាំមិនអាចបំភ្លេចបានដោយសារតែ។ អាណោចអាធំខ្លាំងមែនតែនវិតត្រូវបានឡានអាសាំយ៉ុងនឹងគៀដួលស្លាប់ម្នាក់ឯងរយៈពេលប្រហែលជាចូលចិត្តកន្លះម៉ោងដែលអត់មានអ្នកណាឃើញគឺដួលស្លាប់នៅនឹងកន្លែងកើតហេតុនឹងគ្មានអ្នកណាដឹងគ្មានអ្នកណាឃើញទាំងអស់គ្មានម៉ូតូគ្មានឡានណាជិះកាត់តែម្ដងខ្ញុំអត់ដឹងថាកំឡុងពេលហ្នឹងគឺមានគេជិះកាត់អត់ទេតែបើសិនជាមានគេជិះកាត់មែនណាគឺដឹងយូរហើយប៉ុន្តែប៉ូលីសដែលធ្វើកសលវិច័យគឺប្រាប់ថាវិតបានបាត់បង់ជីវិតរយៈពេលកន្លះម៉ោងហើយ30នាទីហើយគឺអត់មានអ្នកណាឃើញទេលុះត្រាតែមិត្តភក្តិរបស់ខ្ញុំពីរនាក់នឹងជិះទៅតាមទើបមានអ្នកដឹងវាអាណាធំដល់ថ្នាក់ហ្នឹងអញ្ចឹងបានវិតគឺជាបុគ្គលម្នាក់ជាមិត្តភក្តិម្នាក់ដែលពួកខ្ញុំចងចាំខ្លាំងមែនតើហើយក៏ជារឿងឈឺចាប់នៅពេលដែលពួកខ្ញុំបញ្ចប់ការសិក្សាហ្នឹងហើយស្ដែងជាងគេបំផុតគឺនៅពេលដែលគាត់ស្លាប់ភ្លាមព្រលឹងរបស់គាត់ត្រឡប់ទៅផ្ទះគាត់គឺគាត់បំឡងចង់ទៅណាគឺព្រលឹងរបស់គាត់ចង់ទៅនឹងអញ្ចឹងសម្រាប់សាច់រឿងដែលពាក់ព័ន្ធជាមួយនឹងមិត្តភក្តិរបស់ខ្ញុំឈ្មោះវិតដែលកាលពេលពួកខ្ញុំរៀននៅវិទ្យាល័យគឺមានតែប៉ុណ្្នឹងឯងបងប្អូនរឿងនេះផងដែរវាមានគំនិតអប់រំនៅក្នុងនឹងដែរពាក់ព័ន្ធជាមួយនឹងរឿងដែលយើងមិនថាក្នុងឱកាសផឹកស៊ីជួបជុំជប់លៀងណាមួយទេសុវត្ថិភាពជាចម្បងបញ្ញាប់ទៅណាក៏ដោយគឺត្រូវមានការប្រុងប្រយ័ត្នហើយបើសិនជាអ្នកទាំងអស់គ្នាថាចាំបាច់ណាស់ទៅត្រូវទៅក៏គួរតែមានគ្នាទៅជាមួយកុំឲ្យសោះធ្វើដំណើរតែម្នាក់ឯងជាពិសេសនៅក្នុងស្ថានភាពដែលយើងមានជាតិស្រវឹងក្នុងខ្លួនជាក់ស្ដែងដូចមិត្តភក្តិរបស់ខ្ញុំដែលគាត់ស្លាប់ទៅនេះទោះបីត្បិតតែថាគាត់មិនបានស្រវឹងអីទុនតោខ្លាំងណាស់ណាទេប៉ុន្តែក៏គាត់មិនគួរបើយើងគិតសារឡើងវិញក៏គាត់មិនគួរធ្វើដំណើរទៅដោយម្នាក់ឯងនៅផ្លូវស្ងាត់ចឹងដែរនៅពេលដែលគាត់មានបញ្ហាគឺអត់មានអ្នកណាដឹងអត់មានអ្នកណាឮទេអញ្ចឹងសូមអ្នកទាំងអស់គ្នាប្រយ័ត្នប្រយែងព្រោះនៅថ្ងៃខាងមុខនេះគឺជាថ្ងៃបុណ្យអុំទូកយើងមានការជប់សម្រាកអញ្ចឹងប្រកាសជាមានការជប់លៀងសបាយអើងកងអីជាលក្ខណៈគ្រួសារអីហើយអញ្ចឹងសូមឲ្យអ្នកទាំងអស់គ្នាប្រុងប្រយ័ត្នខ្លួនក្នុងការធ្វើដំណើរតាមផ្លូវមិនថាពេលយប់ឬពេលថ្ងៃទេសូមប្រុងប្រយ័ត្នទាំងអស់គ្នាអញ្ចឹងសាច់រឿងពាក់ព័ន្ធជាមួយមិត្តភក្តិរបស់ខ្ញុំគឺមានតែប៉ុណ្្នឹងទេជាចុងក្រោយក៏សូមជូនពរឲ្យអ្នកទាំងអស់គ្នាធ្វើដំណើរនៅឱកាសបុណ្យអុំទូកខាងមុខនេះទៅទីចិត្តទីឆ្ងាយក៏ជួបតែសុខសុវត្ថិភាពទាំងទៅទាំងមកហើយជួបតែសេចក្តីសុខគ្រប់ក្រុមគ្រួសារទាំងអស់គ្នាចា៎ជួបគ្នានៅepisode ក្រោយ។